ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាស់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាឃើញហើយខ្លោចផ្សារណាស់ទីបំផុតកញ្ញានាងគុន្ធាបាននាំសពបងប្រុសមកដល់ស្រុកកំណើតហើយរួចពលពាក្យទាំងទឹកភ្នែកថាសពរបស់បងប្រុសនាងខ្ញុំនឹង ចាសសូមរំលឹកឡើងវិញបន្តិចផងដែរថាពុកម៉ែបងប្អូនទូទៅមិនតិចអ្នកទេប៉ិតជាស្គាល់ច្បាស់ជាជាមិនខានកញ្ញានាងគុន្ធានិងលោកនាងប្រាក់សកុននោះហើយក៏ត្រូវជាបងប្អូនបង្កើតគ្នាផងដែរដែលធ្លាប់បានចូលប្រឡងក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក Cambodian Idol រដូវកាលទី 2 កំឡុងឆ្នាំ 2016 ស្រាប់តែព្រឹកនាថ្ងៃទី 25 ខែធ្នូឆ្នាំ 2021 មហាជនជាច្រើនស្លុតចិត្តយ៉ាងខ្លាំងក្រោយទទួលបានដំណឹងថាលោកប្រាក់សកុនដែលត្រូវជាបងប្រុសនាងគុន្ធាបានលាចាកលោកនេះបាត់ទៅហើយក្នុងនោះគេឃើញលោកប៉ែនចម្រុងដែលជាពិធីករនិងតារាចម្រៀងដ៏ល្បីបានបង្ហោះសារ ទាំងរំជួលចិត្តនិងអាណិតខ្លោចចិត្តថាស្លុតចិត្តណាស់ប្អូនអើយប្អូនប្រុសនាងប្រាក់សកុនជាមនុស្សស្លូតបូតមិនដែលចេះមានបញ្ហានឹងអ្នកណាទេចេះគោរពគេឯងរស់រាយណាស់ហើយគ្នាឡើងមកពីប៉ៃលិនពីអ្នកបងប្អូនប្រឹងប្រែងខ្លាំងណាស់ទម្រាំបានប៉ុណ្ណឹងតែបែ ជាមកជួបរឿងអកុសលបែបនេះមិនដឹងពុកម៉ែគាត់នៅខេត្តរន្ធត់ស្លុតក្តុកក្តួលយ៉ាងណាទេសូមកុសលផលបុណ្យដែលខ្ញុំបានសាងសូមឧទ្ទិសដល់វិញ្ញាណក្ខន្ធប្អូនប្រុសទៅកាន់សុគតិភពផងចុះកញ្ញានាងគុន្ធាក៏បានបញ្ជាក់នៅម៉ោងជាង 5 ព្រឹកនាថ្ងៃទី25ខែធ្នូឆ្នាំ2021នេះដែរដោយនិយាយទាំងទឹកភ្នែកថា ខ្ញុំនាំបងទៅផ្ទះយើងវិញណាប្រាក់សកុនរៀលបងចិត្តបានជួបពុកម៉ែហើយចំណែកមុននេះបន្តិចនាងម៉ោងជាង7យប់ថ្ងៃដដែលនេះនាងគុន្ធាបាននាំសពបងប្រុសមកដល់ស្រុកកំណើតហើយនៅភូមិព្រៃរំជែកឃុំតាសាញ់ស្រុកសំឡូតខេត្តបាត់ដំបងរួចបញ្ជាក់បន្ថែមថា នាងខ្ញុំបានយកបងប្រុសប្រាក់សកុនរៀលមកដល់ស្រុកកំណើតហើយសូមជម្រាបជូនទៅដល់បងប្អូនជិតឆ្ងាយនិងមិត្តភ័ក្ដិរបស់បងសកុនទាំងអស់គ្នាជួយជូនជាដំណឹងសពរបស់បងប្រុសនាងខ្ញុំនឹងធ្វើការបូជានៅថ្ងៃស្អែកនាម៉ោង 7យប់បើសិនជាបងប្អូនចង់ចូលបន់ បងប្រុសនាងខ្ញុំតាមរយៈ ABA 016 74 50 60ហើយក៏សូមអភ័យដែលនាងខ្ញុំមិនអាចតបរាល់ខមមិននិងឆាតរបស់បងប្អូនមាន Facebook មួយទៀតឈ្មោះ ប្រាក់សកុនរៀលបានបង្ហោះសកម្មភាពដឹកសពលោកប្រាក់សកុនរួចពលពាក្យទាំងទឹកភ្នែកប្រាប់ថាអូនប្រាប់បងថានឹកផ្ទះនឹកពុកម៉ែណាស់ពេលនេះអូនបានមកដល់ផ្ទះយើងហើយអូនបានជួបពុកម៉ែហើយយើងបានជួបជុំគ្នាវិញហើយប្អូនប្រុសជាទីស្រឡាញ់របស់បង ចាសហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុចសាប់ស្ក្រាយនិងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា